សួស្តីអ្នកទាំងអស់គ្នាសុខសប្បាយបងប្អូនទាំងអស់ផ្សារភាគហ៊ុនឥឡូវនេះចុះយ៉ាងច្រើនថ្ងៃនេះខ្ញុំចង់និយាយអំពី5ចំណុចអំពីការធ្វើវិនិយោគសម្រាប់រយៈពេលវែងតាមពិតទៅអានេះគ្រាន់តែជានិយាយសារឡើងវិញតើយើងត្រូវធ្វើយ៉ាងណាដើម្បីបានជោគជ័យក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងក៏ប៉ុន្តែចំណុចសំខាន់ដែលខ្ញុំចង់និយាយដែលតកតងទៅនឹងបច្ចុប្បន្ននេះពីព្រោះផ្សារភាគហ៊ុនវាចុះយ៉ាងច្រើនគឺថាបើសិនណាជាយើងមិនដើរតាមការចេះដឹងរបស់យើងការគម្រោងរបស់យើងក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងអាចខាតបង់លុយយ៉ាងច្រើនអញ្ចឹងទី1ក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងគឺថាយើងមិនត្រូវខ្ចីលុយគេយកមកទិញមកធ្វើវិនិយោគសម្រាប់រយៈពេលវែងពីព្រោះបើសិនណាបងប្អូនប្រើ margin ជាពិសេសនៅក្នុងកលៈទេសៈឥឡូវនេះផ្សារភាគហ៊ុនចុះយ៉ាងច្រើន broker ដែលគេឲ្យលុយយើងខ្ចីគេអាចលក់ភាគហ៊ុនរបស់យើងដោយមិនបាច់សួរយើងពីព្រោះគេមិនចង់ឲ្យខាតដើមរបស់គេអញ្ចឹងគ្រាន់តែជាឧទាហរណ៍ក្នុងការប្រើ margin ឧបមាថាបងប្អូនមានលុយតែ$1000ក៏ប៉ុន្តែបងប្អូនខ្ចីលុយគេ$1000ទៀតដើម្បីយើងទិញភាគហ៊ុនណាមួយ margin call តាមធម្មតាកាលណាតម្លៃធ្លាក់ចុះ 35% គេនឹងធ្វើហៅថា margin call បានន័យថាយើងត្រូវបន្ថែមលុយទៀតដើម្បីកុំឲ្យគេខាតក៏ប៉ុន្តែបើបងប្អូនមិនអាចដាក់លុយបន្ថែមតាមធម្មតាគេឲ្យយើងតែ24ម៉ោងឬក៏48ម៉ោងដើម្បីផ្ទេរលុយចូលទៅក្នុងគណនីរបស់យើងបន្ថែមបើសិនណាជាយើងមិនអាចបន្ថែមនៅក្នុងរយៈពេលនោះឬមួយក៏យើងអត់មានលុយបន្ថែមអានឹងគេនឹងលក់ភាគហ៊ុនរបស់យើងហើយយើងនឹងខាតស៊ីសងតើផ្សារភាគហ៊ុនវាធ្លាក់ប៉ុណ្ណាបើសិនណាវាធ្លាក់លះធ្លាក់ច្រើនយើងនឹងខាតច្រើនតាមនឹងឯងអញ្ចឹងអានឹងជាចំណុចទី1ក្នុងការធ្វើវិនិយោគគឺថាយើងមិនត្រូវខ្ចីលុយគេយកមកធ្វើវិនិយោគចំណុចទី2ខ្ញុំចង់ប្រាប់បងប្អូនថាក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងត្រូវការវែងទៅការវែងខ្ញុំបាននិយាយថា3ទៅឬ5ឆ្នាំឬក៏លើសពីនឹងអញ្ចឹងគឺថាបើសិនណាបងប្អូនទិញភាគហ៊ុនហើយក្នុងបច្ចុប្បន្ននេះមិនទាន់បាន1ឆ្នាំផងឬមួយបាន1ឆ្នាំក៏ប៉ុន្តែបងប្អូនឆ្លន់ស្លាប់ពីព្រោះឥឡូវនេះផ្សារភាគហ៊ុនចុះយ៉ាងច្រើនបងប្អូនបដូរចិត្តយ៉ាងម៉េចពីព្រោះឃើញតម្លៃភាគហ៊ុនចេះតែចុះទៅគឺថាយើងទ្រាំមិនបានយើងទប់អារម្មណ៍យើងមិនបានម្ល៉េះហើយយើងបដូរចិត្តយើងលក់ពីព្រោះយើងមិនចង់ឲ្យខាតច្រើនថែមទៀតធ្វើរបៀបនេះគឺថាវាខុសពីគម្រោងការរបស់យើងក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងពីព្រោះដូចខ្ញុំថាយើងធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងត្រូវការរយៈពេលវែង3ទៅ5ឆ្នាំឬក៏លើសពីនឹងអញ្ចឹងបើសិនណាជាយើងបដូរចិត្តអានឹងយើងនឹងខាតអានឹងដូចគ្នានឹងឧបមាថាបងប្អូនខ្លះធ្វើអញ្ចឹងដែរក្នុងការអាពាហ៍ពិពាហ៍យើងអ្នកភាគច្រើននៅសហរដ្ឋអាមេរិកជាពិសេសបើសិនណាជាយើងធ្វើតាមរបៀបអាគាំងគេថាយើងនឹងយកគ្នាជាគូរហូតទៅដល់ថ្ងៃស្លាប់មិនថាយើងឈឺកាត់កោយ៉ាងណាឬយើងបាក់កពេចកពួនអីខូចយ៉ាងណាក៏យើងនៅតែស្រឡាញ់គ្នាយើងនៅតែជាប្តីប្រពន្ធជាមួយគ្នារហូតដល់ថ្ងៃយើងស្លាប់អានោះដូចជាធ្វើវិនិយោគសម្រាប់រយៈពេលវែងចឹងដែរក៏ប៉ុន្តែបើបងប្អូនគិតថាលះលែងគ្នានៅពាក់កណ្ដាលផ្លូវគឺថាមានការខាតដែរនៅសហរដ្ឋអាមេរិកបងប្អូនត្រូវខាត 50% បានន័យថាទ្រព្យសម្បត្តិទាំងប៉ុណ្ណាដែលយើងមានយើងនឹងចែកគ្នាអញ្ចឹងបើយើងប្រៀបធៀបទៅនឹងវិនិយោគអញ្ចឹងដែរបើសិនណាជាយើងឥឡូវនឹងស្លាប់យើងលែងចង់ធ្វើវិនិយោគរបៀបរយៈពេលវែងយើងទៅជារយៈពេលខ្លីទៅជាការជួញដូរទៅវិញអានឹងយើងនឹងខាតចំណុចទី3ដែលខ្ញុំចង់និយាយតាក់ទងទៅនឹងការធ្វើវិនិយោគសម្រាប់រយៈពេលវែងគឺខ្ញុំបានប្រាប់បងប្អូនហើយថាមុននឹងយើងធ្វើវិនិយោគយើងត្រូវមានប្រាក់សន្សំសម្រាប់គ្រាអាសន្នពីព្រោះយើងមើលមិនឃើញតើអ្វីៗអាចកើតឡើងដោយ
កន្លងទៅនេះឆ្នាំ2020យើងមាន COVID ដើមដំបូងគេបិទផ្សារបិទអីហើយគេឲ្យមនុស្សឈប់ធ្វើការឬមួយក៏យើងធ្វើការពីផ្ទះម្ល៉េះហើយអ្នកខ្លះអត់មានការធ្វើហើយបើសិនណាជាយើងអត់មានប្រាក់ចំណូលហើយយើងអត់មានប្រាក់សគួរសម្រាប់គ្រាអាសន្នម្ល៉េះហើយគឺថាវាពិបាករស់នៅពីព្រោះយើងគ្មានប្រាក់ដើម្បីគ្រប់គ្រងជីវិតរបស់យើងដូច្នេះបើសិនណាបងប្អូនអត់មានប្រាក់សគួរសម្រាប់គ្រាអាសន្នហើយយើងមានប្រាក់ខ្លះនៅក្នុងគណនីរបស់យើងសម្រាប់រយៈពេលវែងសម្រាប់ធ្វើវិនិយោគសម្រាប់រយៈពេលវែងដូច្នេះបើសិនណាបងប្អូនត្រូវការប្រាក់ដើម្បីមកផ្គត់ផ្គង់ជីវិតយើងក្នុងការរស់នៅបងប្អូនដកវាចេញពីគណនីរបស់យើងដកវាចេញពីការវិនិយោគរបស់យើងនៅពេលដែលដូចក្នុងបច្ចុប្បន្ននេះគឺថាយើងនឹងខាតច្រើនពីព្រោះអ្វីសឹងតែទាំងអស់មិនថា tech stocks ឬក៏មិន tech stocks ឥឡូវនេះចុះយ៉ាងច្រើនយ៉ាងតិចណា30 40 50% អីក៏មានដែរស៊ីសងតើភាគហ៊ុនមួយណាយើងទិញអញ្ចឹងអានឹងជាចំណុចទី3យើងមិនត្រូវធ្វើវិនិយោគទេបើសិនណាជាយើងអត់មានលុយសន្សំសម្រាប់សគួរសម្រាប់ការគ្រាអាសន្នចំណុចទី4វាតកតងទៅនឹងតើយើងទទួលអារម្មណ៍យើងយ៉ាងណាក្នុងការធ្វើវិនិយោគដូចខ្ញុំទំថាអញ្ចឹងបងប្អូនបើសិនណាជាយើងធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងត្រូវចាំថាយើងធ្វើសម្រាប់រយៈពេលវែងម្ល៉េះហើយចិត្តវិទ្យាយើងនឹងត្រូវឲ្យនឹងណូយើងមិនត្រូវផ្លាស់ប្ដូរពីធ្វើវិនិយោគសម្រាប់រយៈពេលកាលណាផ្សារពីអូនឡើងយើងឃើញមានចំណេញយើងថាយើងធ្វើវិនិយោគសម្រាប់រយៈពេលវែងក៏ប៉ុន្តែផ្សារពីអូនចុះយើងដើរដូចយើងត្រូវបោកដោយខ្យល់ពីព្រោះឥឡូវផ្សារចុះយើងថាអូអញ្ចឹងយើងមិនធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងបដូរទៅជារយៈពេលខ្លីឬមួយក៏យើងខ្លាចពេកយើងខ្លាចខាតទៅទីច្រើនយើងលក់បន្ថែមទៀតម្ល៉េះហើយសំខាន់ណាស់គឺថាយើងត្រូវមានចិត្តវិទ្យារឹងមាំយើងត្រូវដឹងថាតើយើងធ្វើអ្វីហើយយើងមិនកែប្រែពីគម្រោងការរបស់យើងអានឹងជាចំណុចទី4ចំណុចទី5ខ្ញុំបាននិយាយខ្លះរួចទៅហើយក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងបងប្អូនត្រូវដឹងថាតើយើងត្រូវធ្វើអ្វីបើសិនណាជាផ្សារភាគហ៊ុនវាធ្លាក់រឹតទៅក្រោមថែមទៀតរបៀបដែលខ្ញុំបង្ហាញបងប្អូនមិនថាផ្សារភាគហ៊ុនចុះឬក៏ឡើងយើងត្រូវដឹងថាយើងជ្រើសរើសទិញតែក្រុមហ៊ុនណាដែលអស្ចារ្យហើយយើងចង់ទិញវាក្រោមពី fair value ក្រោមតម្លៃសមរម្យសម្រាប់ក្រុមហ៊ុននឹងថ្មីបើតម្លៃវាអាចចុះពីព្រោះផ្សារភាគហ៊ុនចុះមិនមានន័យថាតម្លៃក្រុមហ៊ុននឹងវាចុះទេពីព្រោះតម្លៃក្រុមហ៊ុនហើយនឹងតម្លៃភាគហ៊ុនតាមធម្មតាវាមិនដូចគ្នាម្ល៉េះយើងត្រូវមានគម្រោងការតើយើងទិញវាទិញរបៀបណាបើសិនណាជាវាចុះតើយើងទិញបន្ថែមទៀតឬក៏យ៉ាងណាម្ល៉េះហើយយើងមានគម្រោងការអានឹងវាសំខាន់មិនត្រឹមថាយើងមិនខាតលុយគឺយើងអាចទិញរឹតតែថោកបន្ថែមទៀតអានឹងជាចំណុចទី5គឺថាក្នុងការធ្វើវិនិយោគសម្រាប់រយៈពេលវែងយើងត្រូវមានគម្រោងការតើយើងធ្វើយ៉ាងណាបើសិនណាផ្សារភាគហ៊ុនវានឹងចុះតទៅទៀតបន្ថែមទៅទៀតនៅក្នុងវីដេអូនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់អ្នកមហាសេដ្ឋីដែលមានឈ្មោះហៅថា Peter Lynch បងប្អូនប្រហែលជាបានឮឈ្មោះខ្លះដែរគាត់ជាមហាសេដ្ឋីដែលធ្វើវិនិយោគសម្រាប់រយៈពេលវែងគាត់ក្នុងរយៈពេល13ឆ្នាំគាត់បានចំណេញរាល់ឆ្នាំ29% ក្នុងមួយឆ្នាំចំនួន13ឆ្នាំហើយគាត់ចាប់តាមពី$18 million ហើយលុយកើនឡើងរហូតទៅដល់$14 billion បន្តមកទៀតនេះខ្ញុំនឹងបង្ហាញបងប្អូនតើគាត់និយាយថាយ៉ាងណាខ្លះអំពីការធ្វើវិនិយោគសម្រាប់រយៈពេលវែងវីដេអូនេះខ្លីទេក៏ប៉ុន្តែមានព័ត៌មានសំខាន់មានចំណុចសំខាន់ដែលបងប្អូនគួរតែស្ដាប់រហូតទៅដល់ចុងបំផុតអញ្ចឹងសូមអញ្ជើញមើលវីដេអូនេះដូចតទៅ
If you didn't understand the company, if you're just buying on the fact the stock had gone from 26 to 16 and then it got to 10, what would you do when it went to 9? What would you do when it went to 8? What would you do when it went to 7? This is the problem that people have, is they sell stocks because they didn't know why they bought it, then it went down, and they don't know what to do now. You flip a coin, you walk around the block, what do you do? You should study history, and history is the important thing you learn from. What you learn from history is the market goes down. It goes down a lot. The math is simple. There's been 93 years a century. This is easy to do. The market's had 50 declines of 10% or more. So 50 declines in 93 years. About once every 2 years, the market falls 10%. We call that a correction. That means that's a euphemism for losing a lot of money rapidly. So 50 declines in 93 years, about once every 2 years, the market falls 10%. Of those 50 declines, 15 have been 25% or more. That's known as a bear market. We've had 15 declines in 93 years. So every 6 years, the market's going to have a 25% decline. That's all you need to know. You need to know the market's going to go down sometime. If you're not ready for that, you shouldn't own stocks. And it's good when it happens. If you like a stock at 14 and it goes to 6, that's great. You understand the company, you look at the balance sheet, and they're doing fine. You're hoping to get to 22 with it. 14 to 22 is terrific. 6 to 22 is exceptional. So you take advantage of these declines. They're going to happen. No one knows when they're going to happen. Basic corporate profits have grown about 8% a year historically. So corporate profits double about every 9 years. So the market ought to double in the next 8 or 9 years. It ought to double again in the 8 or 9 years after that. Because profits will go up 8% a year and stocks will fall. That's all there is to it. I was very consistent. The market went down. When I ran Magellan on 13 years, the market went down 9 times. And every time the market went down, Magellan went down. I was 9 for 9. And because it's very important. This is another one of these numbers you ought to write down. If you put $1,000 in a stock, all you can lose is 1,000. I've done that several times. And but if you're right, you can make 5,000, 10,000, 20,000. So this business, you don't have to be right 1 out of 2 times. You can be right 1 out of 4. The times you're right, you know the company's doing well, you know they're doing a great job, and you add to it, or at least you don't sell it, which is a terrible tragedy. So you can make more money on the upside. So I just wrote those out. You'll be very pleased in 10, 20, 30 years. Stocks will beat the hell out of money markets. They can beat the hell out of bonds. This is important whether you're investing for a 4-year-old, a 14-year-old, or a 74-year-old. You have to say, what am I going to do when the market goes down?